ប្រាសាទដាវីនបញ្ជាក់ពេលវេលាច្បាស់ៗនាំយកនៅភាពជោគជ័យមកកាន់ប្រទេសកម្ពុជាបន្ទាប់ពីឆ្លងកាត់ការប្រកួតរយៈពេលមួយសប្តាហ៍ពេញនៅលើទឹកដីទីក្រុងឌូបៃទីបំផុតប្រាសាទដាវីនបានបញ្ជាក់ប្រាប់អ្នកគ្រប់គ្រងហើយថានាងនឹងវិលត្រឡប់មកកាន់មាតុប្រទេសវិញក្នុងវេលាម៉ោង 10:05 នាទីព្រឹកថ្ងៃទី4ខែកុម្ភៈនេះនៅព្រលានយន្តហោះអន្តរជាតិភ្នំពេញគូបញ្ជាក់ថាកម្មវិធី Universal Women International 2023បានបញ្ចប់ដោយរលូននិងបានរកឃើញម្ចាស់មកុដហើយដែលបានទៅលើបវរកញ្ញាមកពីប្រទេសវេណេស៊ុយអេឡាខណៈបេក្ខភាពតំណាងជាតិកម្ពុជាអ្នកនាងប្រាសាទដាវីនបានឈានចូលក្នុងវគ្គ Top 5របស់កម្មវិធីអន្តរជាតិដ៏ធំមួយនេះនិងទទួលបានជ័យលាភីលំដាប់រងទី4នេះជាមោទនភាពថ្មីម្ដងទៀតហើយសម្រាប់វិស័យប្រកួតប្រជែងសម្រាប់នៅកម្ពុជាដែលដណ្ដើមបានជ័យលាភីពីអន្តរជាតិមកជូនជាតិនិងសបញ្ជាក់ឲ្យឃើញកាន់តែច្បាស់ពីការរីកចម្រើនលើវិស័យបវរកញ្ញានៅប្រទេសកម្ពុជាមួយកម្រិតទៀតសូមជម្រាបថាអ្នកនាងប្រាសាទដាវីនជាស្ត្រីមួយរូបតំណាងឲ្យស្ត្រីកម្ពុជាទូទាំងប្រទេសដែលបានទៅចូលរួមប្រកួតកម្មវិធី Universal Women International នៅទីក្រុងឌូបៃដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី28ខែមករាដល់ថ្ងៃទី4ខែកុម្ភៈឆ្នាំ2023កន្លងទៅដែលមានស្ត្រីមកពី50ប្រទេសផ្សេងគ្នាចូលរួមក្នុងកម្មវិធីលំដាប់អន្តរជាតិមួយនេះ។